នេះត្រីអឺនេះគេហៅត្រីអីបាទឃ្លៀវមានតអោនណាតែនេះមានតូចណាស់ធំដែរគេតអោននេះបងប្អូននេះយកមកប្រឡាក់ទៀតដែរនិយាយឯត្រីផ្ទក់ត្រីផ្ទក់ស្រែត្រីអឺអឺដូចជាត្រីផ្ទក់រួចត្រីត្រីផ្ទក់ស្រែត្រីដែងស្រែត្រីដំរីស្រែនេះត្រីតអនស្រែដែរអ្នកស្រុកទិញតែអ្នកស្រុកគេដឹកមកលក់អ្នកស្រុកទៅគ្នាគេនៅតាមស្រុកគេណាមកយកមកប្រឡាក់ទុកការពារហានិភ័យស្រុកទេសមានសង្គ្រាមយើងមានត្រីងៀតត្រីងងញ៉ាំណាបងប្អូនឥឡូវទៅទៀតឆែកប៉ៅទៀតដែរអរគុណ។